បាទសួស្តីបងប្អូនអ្នកបច្ចេកទេសខាងជួសជុលរថយន្តថ្ងៃនេះដែរខ្ញុំមានវីដេអូមួយចង់ចែកម្លែកពាក់ព័ន្ធជាមួយនឹងការមើលទៅលើ circuit ប្រព័ន្ធ charging system ណាអញ្ចឹងយើងកុំឲ្យខាតពេលយូរយើងចូលទៅមើលទាំងអស់គ្នាណាតើនៅពេលដែលយើងត្រូវមើលចាប់ដេញពីណាទៅណាអញ្ចឹងនៅក្នុងនេះខ្ញុំសូមបញ្យល់ពាក់ព័ន្ធជាមួយនឹងsymbol មួយចំនួនណាអានេះគេហៅថាបាក់តេរីឬក៏ប្រភពណាដែលភាសាខ្មែររបស់យើងគេហៅថាអាគុយហ្នឹងហើយអញ្ចឹងធម្មតាតង់ខ្ញុំវាចេញពីប្រភពណាដើម្បីបញ្ចូលទៅឲ្យគ្រឿងទទួលអីផ្សេងៗហ្នឹងណាអញ្ចឹងនៅពេលដែលតង់ខ្ញុំវាចេញពីប្រភពចេញពីអាគុយហ្នឹងវាជួនទៅបន្តទៀតអានេះគឺជាផ្នែក positive ណា100អាំពែណាបន្តមកទៀតវាបញ្ជូនទៅឲ្យគេហៅថាផ្នែកនេះគេហៅថា induction switch ឬក៏កុងតាក់សោហ្នឹងណាកុងតាក់សោយើង start នៅក្នុងនៃរថយន្តហ្នឹងអញ្ចឹងនៅពេលដែលយើងកាច់សោ on ណា on អញ្ចឹងជើងនេះជើងលេខ2នេះដែលអក្សរកាត់ដាក់ថា AM on ហ្នឹងវាទៅភ្ជាប់ជាមួយនឹង IG on ដើម្បីតង់ខ្ញុំវាអាចចេញពីអាគុយឬក៏ប្រភពហ្នឹងវាអាចចម្លងពីហ្នឹងចូលទៅឲ្យឆ្លងកាត់ positive gauge 10 អាំពែណាចំណែកជើងលេខ7នេះដែលគេដាក់អក្សរកាត់ថា AMD វានឹងភ្ជាប់ទៅឲ្យ IGD ដូចគ្នាណាអញ្ចឹងជើងពីរហ្នឹងAMR ហ្នឹងភ្ជាប់ជាមួយនឹង IGR AMD នេះភ្ជាប់ជាមួយនឹង IGD ដើម្បីឲ្យតង់ខ្ញុំណាវារត់តាម sequence ហ្នឹងឆ្លងកាត់ positive ហ្នឹងធ្លាក់មកអានេះគេហៅថាអំពូលនៅក្នុងតាប្លូរបស់យើងណាដែលនៅពេលដែលយើងបើកស on ហ្នឹងគឺភ្លើងនៅក្នុងតាប្លូវានឹង alert មកទាំងអស់ណាមិនថាតែអំពូល check នៃអាគុយនឹងទេណាអញ្ចឹងវានឹង alert នៅពេលដែលប្រព័ន្ធសាកឬក៏ alternator របស់យើងវាអត់ដំណើរការទេវានឹងភ្លឺហើយប៉ុន្តែនៅពេលដែលវា alternator របស់យើងធ្វើការវានឹងរលត់ទៅវិញណាតោះឥឡូវយើងចូលមកមើលតទៀតណាអញ្ចឹងវាតង់សុងវាអាចរត់ឆ្លងកាត់ចូលមកនឹងបានចូលមកគេហៅថាជើង L នេះណាជើង L ហើយនិងជើង IG ជាទូទៅជើង IG នេះគឺជាភ្លើងប្រចាំនៅពេលដែលយើងបើកស on មកវានឹងតង់សុងនេះវានឹងមានតង់សុង12 V ណាដែលចេញពីប្រភពហ្នឹងរត់ឆ្លងកាត់កុងតាក់សោមិញណាគឺវាមកចូលកន្លែងគេហៅថាអានេះគេហៅថា AC regulator ណាAC regulator ហ្នឹងវាសម្រាប់លៃតម្រូវការសាកទៅលើបាក់តេរីរបស់យើងនឹងបញ្ជូនជាចរន្តឬក៏តង់សុងទៅរบบ rotor ណាទៅរบบ rotor ឥឡូវយើងដឹងថា IG វាជាភ្លើងនៅពេលដែលយើងកាច់ស on វាជាភ្លើងមួយដើម្បីបញ្ជូនមកឲ្យ AC regulator ចុះជើង L នៅពេលដែលយើងកាច់ស on គឺកន្លែងហ្នឹងគឺវាជាម៉ាស់ណាអញ្ចឹងវាជាម៉ាស់អញ្ចឹងគឺមកពីកុងតាក់សោនេះគឺជាភ្លើងពោតបូកដែលមកពីប្រភពឆ្លងកាត់ positive ចូលមកអំពូលអញ្ចឹងអំពូលវានឹងភ្លឺណាភ្លឺចុះចំណែកជើង S ហ្នឹងគឺជាជើងមួយនៅពេលដែលប្រព័ន្ធសាករបស់យើងដំណើរការឬក៏គេហៅថា generator ហ្នឹងវាដំណើរការវាផលិតចេញជាតង់សុងតាមជើង B បូកហ្នឹងណាដែលមាន sequence ដែលវាដាក់អក្សរកាត់ BG ហ្នឹងណា BG ហ្នឹងធ្លាក់មកតាម sequence ហ្នឹងរហូតមកដល់បាក់តេរីហ្នឹងគឺវាសាកតាម sequence ហ្នឹងមកតាម B បូកណាមកតាម B ហ្នឹងអញ្ចឹងនៅពេលដែលវាសាកធម្មតាអាគុយឬក៏នៅក្នុងនៃបន្ទប់រថយន្តរបស់យើងហ្នឹងគឺវាត្រូវការប្រើប្រាស់អត់ទៀងវាអាចបើកភ្លើងវាអាចបើកម៉ាស៊ីនជះបើកផ្សេងៗអញ្ចឹងគឺជើង S ហ្នឹងវាសម្រាប់ detect តង់សុងនៅក្នុងអាគុយរបស់យើងនេះអញ្ចឹងពេលហ្នឹងគឺតង់សុងវាត្រូវការផ្គត់ផ្គង់សារបន្ថែមពី alternator អញ្ចឹងពេលហ្នឹងគឺនេះ AC regulator វានឹងបញ្ជូនជាចរន្តបន្ថែមទៅឲ្យ router ដើម្បីឲ្យ router មានដែនម៉ាញេទិកឲ្យខ្លាំងដើម្បីឲ្យបង្កើននៃការសាកបន្ថែមទៀតទៅលើបាក់តេរីរបស់យើងដោយការ detect នៃតង់សុងតាមរយៈជើង S នេះណា
អញ្ចឹងនៅក្នុង circuit ហ្នឹងគឺមានន័យថាវា មិនស្មុគស្មាញប៉ុន្មានទេឲ្យតែយើងយល់អំពីគ្រឿងបង្គុំនៃដំណើរការប្រព័ន្ធវាមួយៗហ្នឹងយើងអាចយល់ច្បាស់អំពី circuit ហ្នឹងហើយយើងមើលទៅលើ circuit ហ្នឹងយើងអាចយល់ហើយអញ្ចឹងសម្រាប់ជើងទាំង4នេះគឺខ្ញុំបានបកស្រាយហើយនៅក្នុងប្រព័ន្ធសាកឬក៏គេហៅថា dynamo ណាដែលយើងហៅថា dynamo ហ្នឹងគឺវាមានប្រភេទពួកកាមេរ៉ា07នេះវាមាន4ជើងណាដែលដោតចូលទៅអញ្ចឹងយើងដឹងថាជើង B វាទូនាទីសម្រាប់អីណាវាសាកទៅលើបាតារីនេះនៅពេលដែល generator វាធ្វើការណាអញ្ចឹង IG ហ្នឹងមានន័យថាវាជាភ្លើងមួយប្រចាំនៅពេលដែលយើងបើក XOR on ចូលទៅវាអាចចូលទៅក្នុង AC regulator ហ្នឹងណាជើង L វាអាចជាជើងមួយដែលនៅពេលដែលយើងបើក XOR on គឺវានឹងបញ្ជូនម៉ាស់ទៅឲ្យអំពូលហ្នឹងអញ្ចឹងអំពូលហ្នឹងវានៅពេលដែលមានភ្លើងមកវាមានម៉ាស់អំពូលហ្នឹងវានឹងភ្លឺហើយប៉ុន្តែនៅពេលដែល generator ឬក៏ alternator ហ្នឹងវាធ្វើការគឺអំពូល check ហ្នឹងវានឹងរលត់ណាវានឹងរលត់បញ្ជាក់ថាប្រព័ន្ធសាករបស់យើងគឺវាសាកធម្មតាណាប៉ុន្តែបើសិនជាវាអត់សាកទេវានឹង load check ណាវានឹង load check ណាវានឹង load check នៅក្នុង tableau តាមរយៈអំពូលនេះដែលផ្ដល់ដំណឹងនៅក្នុង tableau ឲ្យអ្នកបើកបរបានដឹងណាហើយចំណែកជើង S ណាជើង S មានន័យថាវាមានតួនាទីសម្រាប់ detect ណាមានន័យថាវាមានតួនាទីសម្រាប់ខ្លំមើលទៅលើនេះនៅតង់ខ្យងមើលតែតង់ខ្យងអាគុយហ្នឹងគឺអត់ឲ្យវាស្រកចុះស្ថិតនៅក្នុងលក្ខខណ្ឌមួយដែលទាបទេមានន័យថាវាត្រូវការសាករហូតដើម្បីឲ្យបាតារីវាអាចផ្គត់ផ្គង់ប្រើប្រាស់ទៅលើឲ្យទៅគ្រឿងទទួលផ្សេងណាចឹងចំពោះការមើល secret នេះគឺខ្ញុំមានតែប៉ុណ្ណឹងបើសិនជាមានចម្ងល់អីផ្សេងពាក់ព័ន្ធជាមួយ secret នេះអាចសួរបន្ថែមបានហ្នឹងហើយកុំភ្លេចជួយ subscribe channel YouTube ផងដើម្បីជាកម្លាំងចិត្តក្នុងការធ្វើវីដេអូផ្សេងទៀតអរគុណ